បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទមីស្ទ័រ IC យើងខ្ញុំសូមនំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងសម្រោះបើរបរអន្រៃស្អាតមានសោនីតានៅក្នុងការស្លៀកសំលៀកបំពាក់ជាពិសេសហ្នឹងគឺការបង្ហាញម៉ូតខោខោបូយរបស់នាងបាទពិតជាតាក់ទាញនិងអស្ចារស្អាតមែនទែនដែលនារីនារីមួយចំនួនឃើញហើយប្រាថ្នាចង់បានតែម្ដង បាទចឹងនៅក្នុងថ្ងៃនេះបាទមានសុនីតាមានការតុបតែងខ្លួនក៏ដូចជាមាន style ឆ្លៀកបាទឆ្លៀក account cowboy ដែលឲ្យមើលទៅពិតជាតាកទៀងយ៉ាងខ្លាំងដូច្នេះសូមប្រិយមិត្តតាមដានលេខោ cowboy របស់គាត់តើស្រស់ស្អាតយ៉ាងណាទៅបាទមានសុនីតាត្រូវបានគេចាត់ទុកថាគឺជាតារាស្រីដែលមានរូបសម្រស់ស្រស់ស្អាតបែបធម្មជាតិនិងជាតារាដែលមានការតុបតែងខ្លួនស្រស់ស្អាតជាពិសេសជាមួយនឹង mode សំលៀកបំពាក់ដែលច្នៃពីក្រមារបស់នាង កាលពីពេលថ្មីៗនេះស <try> ្រីស្អាតមាន Sonita បានបង្ហាញនៅ mode Cal Cowboy ដែលមើលទៅពិតជាផ្លាច់និងកាលីបជាងពិសេសទៅទៀតនោះបើក៏ប៉ុន្តែពេញនិយមនៅក្នុងសម្ណាក់ Youwei សម័យថ្មីដែល mode Cal Cowboy នេះគឺនាងឆ្នៃដោយខ្លួនឯងតែម្ដងបាទស្ថិតនៅក្នុងសម្លៀកបំពាក់អាវដែលឆ្នៃពីកម្ម៉ាឆ្នៃ mode ពលសោលេខខ្មៅនិង Cal Cowboy ដែលមានការឆ្នៃដោយចងខ្សែព ò ខ្មៅបាទនៅពេលកណ្ដាលផ្លូវ បាទមើលទៅមានសុនីតាពិតជាកាលីបមិនចាញ់តារាមរតេប៉ុន្មានឡើយបើតាមដឹងខោកាបូយនេះគឺជាការឆ្នៃម៉ូតដោយខ្លួននាងផ្ទាល់តែម្ដងអញ្ចឹងយើងទៅទស្សនានៃរូបភាពបាទតកតងជាមួយនឹងអាវដែលឆ្នៃពីក្រមាក៏ដូចជាម៉ូតខោកាបូយដែលនាងមានការឆ្នៃដោយខ្លួនឯង ភាច្រានសំលៀកបំពាក់ដែលមានសុនីតាស្លៀកមិនថាចូលរួមនៅក្នុងពិធីក្នុងឬក៏ក្រៅសិល្បៈនោះទេភាច្រានគឺជាការឆ្នៃចិញ្ចីពីក្រមាខ្មែរដែលខ្លួននាងផ្ទាល់តែម្ដងនៅក្នុងនោះមហាជនជាច្រើនក៏បានសរសើរពីភាពប៉ិនប្រសពរបស់ស្រីស្អាតមានសុនីតាផងដែរដែលចេះបង្កើតគំនិតថ្មីឆ្នៃក្រមាធ្វើជាសំលៀកបំពាក់ផ្សេងផ្សេងដែលបានចូលរួមនៅក្នុងក្របកម្មវិធីបាទយើងបង្ហាញឲ្យឃើញថាគឺជាការបង្ហាញពីស្នាដៃគំគុំ ម៉ែជាបីផ្សេងនេះគឺពីក្រមារខ្មែរយើងដែលខ្មែរយើងមួយចំនួនតែងតែប្រើប្រាស់សាមញ្ញក្រੋਂតែរុំបាទនឹងស្លៀកតែបំណោះបានចៃយើងឃើញថាកមារយើងក្រੋਂតែយកមកស្លៀកយកមករុំមិនដែលឃើញឆ្នៃធ្វើជា mold សំលៀកប៉ាក់ខោអាវអនុឡាយអញ្ចឹងមានសុនីតាគឺគាត់មានគណិតឆ្នៃបាទដើម្បីឲ្យក្រមារកាន់តែមានតម្លាយថ្លៃបាទតកតងជាមួយនឹងការឆ្នៃ mold សំលៀកប៉ាក់ មួយរយៈចុងក្រោយនេះមានសុនីតាបានបង្ហាញនៅសកម្មភាពថ្មីថ្មីដែលមានទាំងការថតរឿងដែលមានទាំងការអថោរឿងដុំនិងរឿងភាកទរទុះមួយចំនួនក៏ដោយជាស្ពតពាណិជ្ជកម្មនានាផងដែរក្រៅពីនេះទៀតនាងក៏បានចូលរួមនៅក្នុងការងារសង្គមមួយចំនួនជាពិសេសនៅក្នុងការអប់រំប្រជាពលរដ្ឋឲ្យមានការយល់ដឹងអំពីការជួញដូរផ្លូវភេទតាមទីផង បាទថ្មីថ្មីនេះមានសូរីតាតើបតែត្រឡប់មកពីប្រទេសជប៉ុនដើម្បីនាំយកក្រុមអាខ្មែរយកទៅចូលរួមនៅក្នុងកម្មវិធីតាំងពីពណ៌នៅទីនោះដោយរួមដំណើជាមួយនឹងតារាចម្រៀងគ្រីសវ៉ាត់អ៊ីវ៉ានីបាទសូស្រណោះបាទនិងអ្នកនាងមេងកៅបេជនាដែលយកស្នាដៃ អក្រមការខ្មែរយើងចេះឆ្នៃទៅជាម៉ូតសម្លៀកបំពាក់ដើម្បីយកទៅខូស្ណានៅលើទឹកដីប្រទេសជប៉ុនអញ្ចឹងយើងឃើញថាការយកទៅទីនោះពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសម្ណៈពុកម៉ែបងប្អូនបាទដែលនៅទីនោះដែលគេឃើញថាខ្មែរយើងចេះឆ្នៃប្រឌិតអក្រមការបាទយកទៅប្រើប្រាស់ដើម្បីឲ្យមានតម្លៃកាន់តែថ្លៃថែមទៀត ដូច្នេះរឿងរ៉ាវតាក់ទងជាមួយនឹងម៉ូតខោក្បොយថ្មីរបស់មានសុនីតាយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់បងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា